Some jumlip soup of my bomb own, some swakum, makan kampati, that slay and peace grace a line of prayer, that dot strong chain piece of pearl, prayer nays grace a line. Tiny knew bad some chai china, we haven't tall. Vietnam, Nung rip robbed dung, on pea mool head, that slash hair road, cheer jim chong dung on peak of night about prayer soo. No knock Vietnam band rip rob prap tan, no pay that put her rab band the daughter day Israel, high car that put cake upon the choppy loaf gnome olive. ແລະរបស់គេបានសម្លឹងមើលទៅក្រុងយេរូសាឡិមស្រាប់តែផ្កាយដែលបាននាំផ្លូវពួកគេក៏បានឈប់ត្រឹងនៅចំពីលើព្រះវិហារហើយមិនយូប៉ុន្មានផ្កាយនោះក៏រលាយបាត់ទៅពួកគេក៏បានបោះជំហានទៅមុខយ៉ាងរហ័សរហួនទាំងរំពឹងគិតថាមនុស្សម្នាក់ៗច្បាស់ជាកំពុងតែនិយាយគ្នាអ៊ូអរដោយអំណររីករាយអំពីកំណើតរបស់ព្រះគ្រីស្ទហើយតែការសាកសួររបស់ពួកគេអំពីព្រះយេស៊ូបែរទៅជាឥតប្រយោជន៍ទៅវិញ នៅពេលដែលគេបានចូលទៅដល់ក្រុងយេរូសាឡិមហើយនោះពួកគេក៏សម្ដៅទៅឯព្រះវិហារពួកគេមានការភ្ញាក់ផ្អើលជាខ្លាំងព្រោះគ្មាននរណាម្នាក់ដឹងឮអំពីស្ដេចថ្មីដែលបានប្រសូតមកសោះសំណួររបស់ពួកគេពុំបានធ្វើឲ្យអ្នកទីក្រុងមានភាពរីករាយតែបែរជាមានការភ្ញាក់ផ្អើលនិងភ័យខ្លាចលាយឡំជាមួយនឹងការមិនយកចិត្តទុកដាក់ទៅវិញចំណែកឯពួកសង្ឃវិញពួកគេកំពុងតែអនុវត្តតាមប្រពៃណីរបស់ខ្លួន ពួកគេលើកដំកើងសាសនានិងលើកដំកើងខ្លួនឯងក្នុងជំនឿរបស់ពួកគេហើយពួកគេចាត់ទុកពួកសាសន៍ក្រិកនិងពួករ៉ូមជាអ្នកកាន់សាសនាដទៃហើយគឺជាអ្នកមានបាបលើសសាសន៍ដទៃទៀតប៉ុន្តែពួកហោរាដែលមកមិនមែនជាអ្នកគោរពរូបសំណាកនោះទេហើយនៅក្នុងព្រះនេតរបស់ព្រះពួកគេមានឋានៈខ្ពង់ខ្ពស់ជាងពួកសង្ឃដែលអះអាងថាខ្លួនជាអ្នកគោរពថ្វាយបង្គំព្រះទៅទៀត ពួកយូដាបានចាត់ទុកពួកហោរាដែលមកថាជាអ្នកកាន់សាសនាដទៃសម្បីតែនៅក្នុងចំណោមពួកដែលបានចាក់តាំងឲ្យមើលថែទាំព្រះគម្ពីរបរិសុទ្ធក៏ពួកគេពុំបានខ្វល់ខ្វាយទៅនឹងសំណួរចង់ដឹងរបស់ពួកហោរាដែរការបដិសេធរបស់ពួកហោរាត្រូវបានគេប្រាប់តៗគ្នាយ៉ាងរហ័សពេញទីក្រុងយេរូសាឡិមសំណួរដ៏ចម្លែករបស់ពួកគេបានធ្វើឲ្យបណ្ដាមនុស្សមានការរំជើបរំជួលរហូតដល់លាន់ឮទៅដល់ព្រះរាជវាំងរបស់ស្ដេចហេរ៉ូត ស្ដេចហេរ៉ូដែលជាស្ដេចសាសន៍អ៊ីដុំដ៏ល្បីមួយនេះមានចិត្តឆេះឆួលឡើងការបានលឺពីកំណើតរបស់គូប្រជែងរបស់ខ្លួនស្ដេចនោះបានសម្លាប់មហោឈាមមនុស្សជាច្រើនទម្រាំបានឡើងសោយរាជ្យប្រជារាស្ដ្រដែលបានស្ថិតនៅក្រោមការគ្រប់គ្រងរបស់គាត់បានស្អប់ខ្ពើមរកគាត់ជាខ្លាំងដោយសារស្ដេចនោះជាសាសន៍ដ៏តីដូច្នេះសវត្ថិភាពតែមួយគត់របស់ស្ដេចហេរ៉ូដគឺមានតែពឹងផ្អែកទៅលើគុណរបស់សាសន៍រ៉ូមតែប៉ុណ្ណោះ ប៉ុន្តែព្រះអម្ចាស់ថ្មីដែលទើបតែប្រសូតមកនេះគឺមានភាពស័ក្តិសមខ្ពង់ខ្ពស់ជាងស្ដេចហេរ៉ូតទៅទៀតពីព្រោះព្រះទ្រង់ទូចនេះបានប្រសូតមកនៅក្នុងរាជាណាចក្រនេះតែម្ដងស្ដេចហេរ៉ូតបានសង្ស័យថាពួកសង្ឃកំពុងតែដាក់កម្រងការជាមួយនឹងពួកហោរាដើម្បីបង្កឲ្យមានចលាចលហើយទម្លាក់ទ្រង់ចេញពីបល្ល័ង្កតែស្ដេចនេះបានលះបង់ការមិនទុកចិត្តរបស់ខ្លួនដោយគិតតែព្យាយាមបង្ការកុំឲ្យកម្រងការរបស់ពួកសង្ឃបានទទ
សង្ឃរាជនិងពួកអាចារ្យឲ្យមកជួបរួចក៏សួរពួកគេអំពីទីកន្លែងដែលព្រះមហេសីបានប្រសូតដែលបានចារនៅក្នុងព្រះគម្ពីរបរិសុទ្ធការសួរដោយស្ដេចហេរ៉ូដែលជាអ្នកដណ្ដើមបល្ល័ង្កហើយនឹងការសួរដោយពួកហោរាដែលជាជនចម្លែកនោះបានបំបាក់អំណួតរបស់ពួកគ្រូនៃសាសន៍យូដាងារពិភពងើយកន្តោយពួកគ្រូនៃសាសន៍យូដាបានងាកទៅបើក្រាំងបតទំនាយដែលបានធ្វើឲ្យស្ដេចតកំណាចនេះមានចិត្តខឹងយ៉ាងខ្លាំងស្ដេចហេរ៉ូដបានគិតថាពួកសង្ឃកំពុងតែលាក់បាំងរឿងពិតពីគាត់ហើយដោយប្រើអំណាចផ្ដាច់ការស្ដេចហេរ៉ូដក៏បានបញ្ជាឲ្យពួកសង្ឃស្រាវជ្រាវឲ្យបានដិតដល់ហើយត្រូវប្រាប់ពីទីកន្លែងដែលស្ដេចថ្មីនោះបានប្រសូតមករួចពួកសង្ឃក៏បានទូលប្រាប់ទៅស្ដេចហេរ៉ូដថាបុត្រថ្មីនោះគឺបានប្រសូតមកនៅភូមិបេតលេហឹមក្នុងស្រុកយូដាព្រះហោរាបានចែងទុកមកដូច្នេះថាឯងបេតលេហឹមស្រុកយូដាអើយឯងមិនមែនតូចជាងគេក្នុងពួកចៅហ្វាយនៅស្រុកយូដាទេត្បិតនឹងមានចៅហ្វាយមួយចេញពីឯងមកចៅហ្វាយនោះនឹងឃ្វាលអ៊ីស្រាអែលជារាជរបស់អញបន្ទាប់មកស្ដេចហេរ៉ូតបានអញ្ជើញពួកហោរាមកសាកសួរដោយសម្ងាត់វិញម្ដងភ្ជុះគំហឹងនឹងភាពភ័យខ្លាចកំពុងតែពុះគញ្ជ្រោលនៅក្នុងចិត្តរបស់ស្ដេចហេរ៉ូតតែគាត់បែរជាបញ្ចេញអាការៈស្ងប់ស្ងាត់ហើយទៅទូពួកហោរាដោយគួរសមវិញស្ដេចហេរ៉ូតក៏បានសួរពួកហោរាថាផ្កាយដែលបានឃើញនោះបានលេចឡើងឲ្យឃើញនៅពេលណាហើយស្ដេចហេរ៉ូតក៏បានធ្វើពុតជាមានភាពរីករាយនៅពេលបានឮដំណឹងនៃការប្រសូតរបស់ព្រះគ្រីស្ទនោះស្ដេចហេរ៉ូតក៏បានបង្គាប់ដល់ពួកហោរាថា
Châu nẹ rõ khỉa tờ sớp đùm nâng bị con tốt nụ oi bàn cho bà lùa. Cả nà bàn khơi hỏi nụ trớ mô prap đò dương vinh đầm bây giờ bàn tờ thoai mà cùng trông đài. Mìa mà tu rút hỏi sạch hơi rốt có bàn ác nà nhát oi bụ hào ra chân nhầm nào tờ ai phùng bê thì lại hầm tờ. Đôi chân nè nực nông vẹn ni xông chọp tầm này sân xông chùm riêng lia xông prea bật tiên bồ.